ម្មភាពញាតិញោមពុទ្ធបរិស័ទប្រគេនភេសជ្ជៈព្រះសង្ឃក្រោយចាញ់ពីប្រឡងធម្មវិន័យត្រីតោឯកនាមណ្ឌលវិទ្យាល័យសិរីសុភ័ណ្ឌខេត្តបន្ទាយមានជ័យសូមញាតិញោមនៅបានឃើញវីដេអូនេះហើយញាតិញោមជ្រះថ្លារីករាយអនុមោទនាបងអនុមោទនាដល់បុណ្យកុសលដែលពួកគាត់បានបំពេញបងមានទឹកមានតែមានកាហ្វេមានសັບគ្រប់បងញាតិញោមខាងបឹងត្រាវញាតិញោមខាងបឹងត្រាវគាត់មានសទ្ធាជ្រះថ្លាណាស់រីករាយសប្បាយចិត្តបានបំពេញកុសលផលបុណ្យថ្ងៃប្រសង់ប្រឡងអកខិចញោមខ្លះក៏ញញឹមញោមខ្លះក៏សប្បាយរីករាយសើចគួរជាទីជ្រះថ្លារីករាយឥឡូវនេះដល់ម៉ោងប្រសង់ចាញ់ហើយប្រឡងទៅជិត1ម៉ោងទេតែចាញ់ហើយសូមអរគុណសូមអនុមោទនា